្រោះតែខ្ញុំធ្វើតលីបជុំកាពីជុំជុំជុំឆ្នាំមុនម្ដងតលីពេលនេះគឺភ្លៀងភ្លៀងការក្រូចហ្នឹងភ្លៀងផ្សែងក្រូចវាស្រិចស្រិចស្រិចតែឃើញមនុស្សច្រើនសប្បាយហ្នឹងអូយជុំយ៉ាចាក់ចំឆ្អឹងហ្នឹងអីនៅតែហ្នឹងជុំយ៉ាមែនណាបានលើកខោទៅលើបើលើកខោមកលើមិនចាក់ទៅទេចកេះអត់ទេគេចាំលើមកឡើងទៅសារចោលទៅសារណែហេតំបញ្ញាបត្រមិនបានទេតរៀនបរិញ្ញាបត្ររងវិញមិនរៀនបរិញ្ញាបត្រទៅពេញមកក៏រៀនសាលាអីគេរៀនសាលាអីគេក៏សម័យចឹងណែខ្ញុំគាត់ជាប់ដែរហើយក៏បានគាត់ទៅរៀនបរិញ្ញាបត្ររងចឹងទៅអឺច្រើនតោលស្រងជីវាជាផានរីគេគេមកទេប្រសិទ្ធកុំណាទីពេលហើយអីវិធីសាស្ត្រសម្បត្តិយ៉ាងណាដុំអីគេបាត់ធ្វើផាំងមិនមែនដល់ពីនេះបាញ់ទី3 200ម៉ែត្រកម្ពស់ចូលទៅខាងស្ដាំដៃណាចេញចូលចេញពីស្បងទៅជិះទៅឆ្វេងដៃណាបើយើងទៅពីស្ទីមកគាត់ពេញនៅទីណាគាត់ទីទៅបាយមិនឡើងឡើងនេះមានតាប៉ឡូមន្ទីរពេទ្យមន្ទីរពេទ្យប៉ែសូវៀតចឹងអីវិញហ្នឹងទឹកអត់ទេចាំយល់ថាណែនំដុំនោះមានពេទ្យមួយសម្ភាត់នៅក្បែរវត្តធផាកឈុំនេះជាឈុំណាស់ទេវត្តធផាកយោហូបវត្តធផាកដល់ពេលដែលយើងរៀបបរិញ្ញាបត្រអញ្ចឹងទៅបរិញ្ញាបត្ររងទៅពេលយើងបន្តទៅបរិញ្ញាអញ្ចឹងទៅយើងមិនឆ្លងកាត់ការប្រឡងទេអត់មិនអាចបានអញ្ចឹងអ្នកណាមសំនឹងកែបាត់បងប្រាំ 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164 165 166 167 168 169 170 171 172 173 174 174